ទឹកចិត្តអ្នកម្ដាយខំស្កាត់ពីប៉ោយប៉ែតមករកសាលាឲ្យកូនអូឌីសឹមដល់ក្រុងតាខ្មៅ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវប្រធានបណ្ដាញអូឌីសឹមកម្ពុជានឹងជាប្រធាននៃអង្គការជំនួយនៃក្តីសង្ឃឹមសម្រាប់សហគមន៍កាលពីថ្ងៃទី15ខែឧសភាកន្លងទៅបានបង្ហោះសារបង្ហាញអារម្មណ៍ក្តុកក្តួលរហូតដល់ស្រក់ទឹកភ្នែកខណៈដែលឃើញស្ត្រីជាម្ដាយមួយរូបសុខចិត្តលះបង់គ្រប់បែបយ៉ាងនិងបោះបង់ការងារនៅប៉ោយប៉ែតដើម្បីដើររកសាលាឲ្យកូនពីរនាក់ដែលមានអូឌីសឹមបានរៀនសូត្រនិងក្រេបយកចំណេះវិជ្ជានៅក្រុងតាខ្មៅជុំវិញរឿងនេះដែរលោកច័ន្ទសារិនបានរៀបរាប់យ៉ាងដូចនេះថាទឹកចិត្តអ្នកម្ដាយដឹងថាកូនមានអូទីសឹមទាំងពីរនាក់ស្កាត់មកពីប៉ោយប៉ែតមករកសាលាឲ្យកូនដល់ក្រុងតាខ្មៅល្បីពីសាលាតាមបណ្ដាញសង្គម TikTok សុខចិត្តបោះបង់ការងារនៅប៉ោយប៉ែតមកជួលផ្ទះនៅតាខ្មៅដើម្បីលក់កាហ្វេចិញ្ចឹមកូនឲ្យតែសាលាទទួលកូនគាត់ឲ្យបានចូលរៀនលោកច័ន្ទសារិនបានបន្ថែមទៀតថាស្ត្រីជាម្ដាយម្នាក់នេះគាត់បានធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនហើយសាលារបស់ខ្ញុំពេញហើយអត់មានបន្ទប់ទៀតតើឲ្យខ្ញុំគិតយ៉ាងណាក្រោយឃើញការបង្ហោះបែបនេះភ្លាមក៏ស្រាប់តែមានមហាជនលេងបណ្ដាញសង្គមចែករំលែកបន្តបន្ទាប់យ៉ាងប្រងព្រឹត្តនិងបង្ហាញក្តីអាណិតអាសូរចំពោះអ្នកម្ដាយនិងកូនប្រុសទាំងពីររូបដោយអ្នកខ្លះបានលើកឡើងថាទឹកចិត្តម្ដាយធំធេងណាស់ចំពោះកូនកូនគ្មាននរណាម្នាក់អាចលះបង់ដោយម្ដាយបានទេចំណែកឯខ្លះទៀតបានលើកឡើងថាអ្នកម្ដាយមួយរូបនេះតស៊ូណាស់គាត់លក់ផ្ទះនៅប៉ោយប៉ែតដើម្បីយកកូនទៅតាខ្មៅបានរៀនសូត្រនិងក្រេបយកចំណេះវិជ្ជាដោយក្មេងៗដតី Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ